ឡូសួស្តីអ្នកអភិរក្ស Cloud Clan ទាំងអស់គ្នាOK ថ្ងៃហ្នឹងគឺយើងចាប់ផ្ដើមចេញប្រតិបត្តិការវាយ Clan អ្នកទាំងអស់គ្នាសំខាន់ឥឡូវអ្នកទាំងអស់គ្នាឲ្យ set តបថ្មីរបស់យើងដែលថាយើងប្រាប់សារមុនហ្នឹងណាលេងយ៉ាទី spell យ៉ាទីហ្នឹងឥឡូវអត់កើតទេអ្នកទាំងអស់គ្នាអានេះយើងវាយ Clan គឺយើងប្រើតបហោះវិញអ្នកទាំងអស់គ្នាខ្ញុំលេខ3គឺខ្ញុំចូលវាយលេខ2មកអ្នកទាំងអស់គ្នាលេខ2បើគេគឺ Town Hall បើគេគឺ level 17អ្នកទាំងអស់គ្នាសភាវបុត្របើគេក៏រៀងក្រែដែរអ្នកទាំងអស់គ្នាខ្ញុំត្រូវវាយអាលេខ2ហ្នឹងខ្ញុំសេរីប្រឡងមកអ្នកទាំងអស់គ្នាបើយើងលេងតបហោះយើងធ្វើមិនត្រូវតែកិច្ចពី S paper ហ្នឹងណាអ្នកទាំងអស់គ្នាមើលមើលខ្ញុំសេរីប្រឡងនៅណាចេះអានេះខ្ញុំលេងរយ៉ាអ្នកទាំងអស់គ្នាហើយបើជើងផ្ទះOK ខ្ញុំគិតថាខ្ញុំវាយហើយខ្ញុំដាក់ spell នៅកន្លែង wizard ហ្នឹងហ្មងទៅហើយមិនបាំងទុកឲ្យរយ៉ាយើងចូលគប់អា rig បច្ចេកក្នុងគេអ្នកទាំងអស់គ្នាតោះឥឡូវយើងចូលហ្មងទៅអ្នកទាំងអស់គ្នាយើង start វាយហ្មងទៅលេខ2របស់គេOK តោះយើង attack ទៅ OK ហ្នឹងហើយយើងដាក់ spell បំបែកនៅលើ wizard របស់គេទៅអ្នកនរគ្នាយើងតម្លាក់នេះមកហើយយើងដាក់ roya មកគឺវាចូលគប់ហើយឬវាឆេកក្នុងមកគេនេះOK បាំងកែមកដើម្បីចូលឲ្យគេគប់អាស្ភាវុតខ្លាំងមកគេនៅក្នុងអ្នកនរគ្នាOK ដាក់ទឹងបែកទៀតមកយើងវាយ town 17គួរដាក់ទឹងបែករៀងញាប់តិចអ្នកនរគ្នាមិនចឹងទេ roya របស់យើងស្បៃទេបាទ town hall របស់គេបាញ់មកមកមកឈឺអ្នកនរគ្នាOK យើងគប់មកបាំងកាយទៀតមក OK ខ្ញុំចាំខ្ញុំស្រោបហើយ OK យើងស្រូបរយ៉ាយើងចេញមកអ្នកនរគ្នាខ្ញុំគិតថាតលូ Queen ពីនេះទៅហ្មងទៅតលូពីនេះមក OK ហើយយើងដាក់ Baby Dragon Super នេះនេះមកដើម្បីឲ្យគេឲ្យ Baby ហ្នឹងវាស៊ីអារីបច្ចេកក្នុងគេមកគ្រាប់ហ្នឹងអ្នកនរគ្នាហើយយើងដាក់តបនេះនេះមកបើយើងអត់ដាក់អញ្ចឹងទេអ្នកនរគ្នាបាញ់ Queen យើងងាប់OK យើងដាក់ skill មកតបចំណូលរបស់យើងគឺលេងយ៉ាទីហើយជាមួយនឹងបាឡូនអ្នកនរគ្នាOK ដាក់ spell អំបែកហើយទឹកកម្លាំងមក OK អូតបយើងមូល្អអ្នកនរគ្នាOK OK ខ្ញុំដាក់រ៉ូយ៉ាឡើងនឹងមកហើយ super វាមក OK អែមអ្នកនរគ្នានៅសល់តែមួយដើមមកខ្លាំងចុងក្រោយនោះអ្នកនរគ្នានោះOK OK អ្នកនរគ្នាដាច់ហើយអញ្ចឹងបានន័យថាវគ្គនេះគឺយើងផ្កាយ3អ្នកនរគ្នាសភាវុតរបស់គេគឺយើងស៊ី point ទេអ្នកនរគ្នាបាទទឹកដៃវាយ Dragon នៅតែអែមតើអ្នកនរគ្នាអែមស្រែមអ្នកនរគ្នាបាទ OK អញ្ចឹងការប្រកួតរបស់យើងគឺ2វគ្គគឺបានផ្កាយ3ទៅ2អ្នកនរគ្នាខ្ញុំវាយលេខ2ហើយជាមួយនឹងលេខ3លេខរៀងរបស់ខ្ញុំគឺលេខ3អ្នកនរគ្នាOK អញ្ចឹងវគ្គទី2នេះក៏ខ្ញុំបានផ្កាយ3នេះអ្នកនរគ្នាអូយសំខាន់ឥឡូវគ្នាយើងមកវាយវើទី2នេះគឺសាហាវសាហាវណាគ្រូខៅហ្មងណាសំខាន់វើ start មិនតាន់ទេគឺអស់ហើយបាទគឺគេវាយអស់ហើយបាទអញ្ចឹងអ្នកដែលវាយក្រោយអីអត់មានទីវាយទេOK នេះខ្ញុំវាយលេខ2លេខ3អ្នកនរគ្នាគឺបានផ្កាយ3និង2អែមអែមមើលគ្នាយើងវាយអែមស្រែមអ្នកនរគ្នាវើទី2នេះគឺមេមេមកក្រោយនេះគឺកាច់កាច់ហ្មងណាOK អ្នកនរគ្នាកុំភ្លេច join Telegram មកដើម្បីបាននិយាយគ្នាលេងចឹងអ្នកនរគ្នាអ្នកដែលបាន join Telegram ឯង join ហើយមកណាស្រួលយើងនិយាយលេងមួយគ្នាចឹងអ្នកនរគ្នាមានតថ្មីខ្ញុំតម្លាក់ចូលហ្នឹងឯងអ្នកនរគ្នា។